បាទជំរាបសួរខ្ញុំបាទឈ្មោះនឹមប៊ុនហុងហើយខ្ញុំនឹងត្រូវធ្វើការទៅរៀនផ្នែកបញ្ញាបត្រនៅក្នុងជំនាញវិស្វកម្ម Mechanic នៅឯសាកលវិទ្យាល័យ RMIT នៃប្រទេសអូស្ត្រាលីខ្ញុំបានសម្រេចចិត្តដាក់ពាក្យតាមរយៈ Springboard for Education ពីព្រោះក្នុងការដាក់ពាក្យយើងអាចមានភាពស្មុគស្មាញនិងច្របូកច្របល់ដែលយើងមិនដឹងថាតើគួរចាប់ផ្ដើមពីណាទៅណាប៉ុន្តែនៅពេលដែលយើង apply ជាមួយនឹង Springboard for Education ពួកគាត់មានបទពិសោធន៍ច្រើនឆ្នាំហើយអាចជួយណែនាំយើងពីដើមរហូតដល់ចប់ពីការជ្រើសរើសសាលានៅក្នុងទីក្រុងនីមួយនីមួយដែលយើងចង់បានរហូតដល់ការ apply visa ហើយនឹងការទិញសំបុត្រយន្តហោះផងដែរហើយបទពិសោធន៍ខ្ញុំផ្ទាល់ពេលដែលខ្ញុំ apply ជាមួយនឹង Springboard គឺវាមានភាពល្អប្រសើរមែនទែនដែលក្រុមការងាររបស់ពួកគាត់មានការងាយស្រួលក្នុងការតាក់ទងមានភាពរួសរាយរាក់ទាក់ក្នុងការឆ្លើយនៅសំណួរនានាដែលយើងមានគ្រប់ពេលវេលាហើយម្យ៉ាងទៀតពួកគាត់ក៏បានជួយខ្ញុំក្នុងការ apply ទៅកាន់សាលានិង apply visa និងជួយ update ខ្ញុំពីជំហាននីមួយៗរហូតដល់ចប់រហូតដល់បាន visa ចេញមកហើយមួយវិញទៀតក្នុងការ apply តាម Springboard for Education វាមានអត្ថប្រយោជន៍ដូចជាយើងអាចបាន voucher ប្រឡង IELTS ដែលឲ្យគិតថ្លៃហើយនឹងមួយទៀតគឺសំបុត្រយន្តហោះមួយជើងដែលឲ្យគិតថ្លៃផងដែរអញ្ចឹងបើមានសិស្សានុសិស្សផ្សេងៗដែលស្វែងរកការចង់រៀននៅក្រៅប្រទេសខ្ញុំ recommend Springboard for Education បាទសូមអរគុណ។